สมสวากรมการ Channel KH Learning ថ្ងៃនេះយើងនឹងរៀនមេរៀនបន្តទៀតអំពីនាមយើងចូលចំណុចទី3លិង្គរបស់នាមឬភេទរបស់នាមនៅក្នុងសៀវភៅវេយ្យាករណ៍នានាយើងឃើញថានាមសព្ទក្នុងភាសាខ្មែរត្រូវបានគេបែងចែកជា3លិង្គដោយភាសាបាលីនិងភាសាសំស្ក្រឹតដែរគឺពងលិង្គសម្គាល់ភេទប្រុសឬឈ្មោលអថិលិង្គសម្គាល់ភេទស្រីឬញីអ្នកពងសកលិង្គសម្គាល់អភេទនាមអាចជាភេទប្រុសឬស្រីបានអាស្រ័យនឹងពាក្យសម្រាប់បញ្ជាក់ភេទដោយវិធីផ្គុំពាក្យបាទដូច្នេះក្នុងភាសាខ្មែរគឺយើងបែងចែកជា3ភេទដោយភាសាបាលីនិងសំស្ក្រឹតដែរគឺមានភេទប្រុសឬឈ្មោលភេទស្រីឬញីនិងអភេទឥឡូវយើងចូលទៅមើលឧទាហរណ៍ទាក់ទងជាមួយនឹងការបែងចែកភេទនៅក្នុងភាសាខ្មែរដូចខាងក្រោមនេះ1ភេទប្រុសពាក្យបញ្ជាក់ភេទប្រុសមានប្រុសឈ្មោលបាអាដូច្នេះយើងឃើញថានៅក្នុងភេទប្រុសនេះដើម្បីដឹងថានាមសព្ទនោះជាភេទប្រុសបានគឺយើងត្រូវការពាក្យបញ្ជាក់ភេទគឺមានពាក្យប្រុសពាក្យឈ្មោលពាក្យបាពាក្យអាហើយមានពាក្យផ្សេងទៀតបាទយើងមើលឧទាហរណ៍មនុស្សប្រុសឆ្កែឈ្មោលគោបាអាពីលដូច្នេះវាត្រូវការពាក្យបញ្ជាក់ភេទនេះដើម្បីដឹងថាមនុស្សនេះជាមនុស្សប្រុសឆ្កែនេះគឺជាឆ្កែឈ្មោលឬក៏ភេទឈ្មោលបាទគោនេះគឺជាគោឈ្មោលបាទហើយឆ្កែនេះដែរបាទអាពីលបាទអាចឆ្កែឬក៏គោដែរគឺជាភេទឈ្មោលបាទយើងមើលសំគាល់នាមមួយចំនួនពុំត្រូវការពាក្យបញ្ជាក់ភេទទេដូចជាឪពុកពូតាប្តីហេតុអ្វីបានជាពុំត្រូវការពាក្យបញ្ជាក់ភេទពីព្រោះតែពាក្យនេះមានភេទរួចទៅហើយឪពុកគឺជាមនុស្សប្រុសពូតាប្តីគឺជាមនុស្សប្រុសទាំងអស់បាទពុំមានប្តីជាមនុស្សស្រីទេបាទក៏ពុំមានតាជាមនុស្សស្រីពុំមានពូជាមនុស្សស្រីដែរគឺពាក្យនេះគឺមានភេទប្រុសរួចទៅហើយឥឡូវយើងមើលទៅក្នុងចំណុចទី2ម្ដងភេទស្រីពាក្យបញ្ជាក់ភេទស្រីមានស្រីញីមេមីបាទមានទៀតចិច្ចដូច្នេះពាក្យទាំងនេះគឺបញ្ជាក់ឲ្យភេទស្រីយើងមើលឧទាហរណ៍បងស្រីកូនញីមេមីចំប៉ាកូនញីនេះបើសិនជាយើងដកញីចេញយើងអាចដឹងថាកូននឹងភេទអីទេនេះគឺជាពាក្យបញ្ជាក់ភេទស្រីឬក៏ភេទញីជាមើលសម្គាល់នាមមួយចំនួនពុំត្រូវការពាក្យបញ្ជាក់ភេទទេដូចជាយាយម្ដាយមីងប្រពន្ធបាទអញ្ចឹងនៅក្នុងភេទញីនេះគឺនាមមួយចំនួនអត់ត្រូវការពាក្យបញ្ជាក់ភេទទេពីព្រោះតែពាក្យនេះគឺសំដៅទៅលើភេទស្រីរួចទៅហើយបាទទី3អភេទនាមភាគច្រើនក្នុងភាសាខ្មែរយើងជានាមអភេទដូចជាកូនបងប្អូនមិត្តតុកសិភៅគោបន្ទប់អត្តបទដូច្នេះក្នុងកលែងអភេទនេះគឺពុំមានបញ្ជាក់ថាជាភេទអ្វីទេដូច្នេះហើយបានជាយើងរាប់ថានាមនេះគឺជានាមអភេទសរុបមកវិញក្នុងភាសាខ្មែរយើងគឺបែងចែកភេទជា3គឺភេទប្រុសឬក៏ភេទឈ្មោលភេទស្រីឬក៏ភេទញីហើយនិងអភេទសារជាថ្មីឡើងវិញគឺភេទប្រុសឬភេទញីគឺយើងមានពាក្យសម្រាប់បញ្ជាក់ភេទបាទមានដូចជាឧទាហរណ៍នេះជាដើមហើយនិងបាទនេះភេទញីហើយក៏មានពាក្យមួយចំនួនដែលយើងអត់ត្រូវការពាក្យបញ្ជាក់ភេទដែរពីព្រោះតែពាក្យនោះប្រាប់ភេទរួចទៅហើយឥឡូវយើងមើលបន្តទៀតពាក្យកំចីពីបាលីសំស្ក្រឹតដែលបន្លែករូបសាស្ត្ររវាងពងលឹងនិងអថៃលឹងដែលយើងបានជួបប្រទះញឹកញាប់នៅក្នុងការប្រើប្រាស់មានដូចជាពងលឹងអថៃលឹងសូមបញ្ជាក់ថានេះគឺជាពាក្យដែលយើងខ្ចីមកពីភាសាបាលីសំស្ក្រឹតបាទហើយវាបញ្ជាក់អំពីភេទប្រុសនិងភេទស្រីដោយការបំលែងរូបសាស្ត្រនៃពាក្យយើងមើលឧទាហរណ៍ពងលឹងនិងអថៃលឹងកុមារាពងលឹងអថៃលឹងកុមារីនាយកនាយិកាបុត្រាបុត្រីបាទខ្មែរយើងកូនប្រុសកូនស្រីអញ្ចឹងទៅយក្សាយក្សិនីឬក៏យក្ខិនីឧបាសកឧបាសិកាសមាជិកសមាជិកាកម្មករកម្មការិនីទាយកទាយិកាសិល្បករសិល្បការិនី
กีฬาก็กีฬาการณีอสตกาไรอสตการินีพิธีก็พิธีการณีโดยเฉพาะเปี่ยกับใจปีบาลัยสังสกฤตในตีนี้คือปุ่มตรกาเปี่ยบัญเจเพเตปีปรุตัยในขนมพิซซาบาลัยสังสกฤตนั่นคือมีนเพจในขนมนังรุ่ยเต่าหายเปี่ยในมวยในมวยมีนเพจในขนมรุ่ยในขนมนังรุ่ยเต่าหายหายกาบุ่มไล่รูปซาคือมีนกาพลายกระเวียงปองเล้งนั้นอัฐไหลังสมอคนสำหรับการตุศนาระบบบองโอนบาสันจิมีนสมนุสมคมันในกลางกรองวิดีโอให้สม subscribe ดับใบตัวบานวิดีโอบรรทัดติดผ่องได้สมอคน